بسم الله الرحمن الرحيم. الحمد لله رب العالمين، والعاقبة للمتقين، ولا عدوان إلا على الظالمين. السلام عليكم ورحمة الله وبركاته. الحمد لله. جن جو دال حديث تي بيروي سامس بون توتتين نحن كتابني. عن أبي الدرداء رضي الله عنه أن رجلا أتاه فقال: إن لي امرأة وإن أمي تأمرني بطلاقها. فقال: سمعت رسول الله صلى الله عليه وسلم يقول: الوالد أوسط أبواب الجنة، فإن شئت فأضع ذلك الباب أو احفظه. رواه الترمذي. شان يوم من أكرم حديثني تا نبي صلى الله عليه وسلم براب جنگ ويكلا أمبي أبي الدرداء radiyallahu anhu chika patnah min baroh mneak tu chup kuat. Fakol, hai ban nijay prab kuat hanche, inna li imra'ah chika patnah kenyam min prapun mneak. Wa inna ummi ta'amburuni bitalaqiha, hai patnah madai rwa kenyam ban bangkwap kenyam awi leh leh niyang. Yang chang baroh mneak nang tu chup Abu Darda hai prab tha madai rwa kuat nang awi leh prapun chau tau. فقال سمعت رسول الله صلى الله عليه وسلم نبينه أبو الدرداء بان شلائي طاب تاك براه منع منع دايل موسوى جبال بيكوا تحا تا ترو لين برفون رو من ترو لين أجان قرأت بان شلائي طاب تاك صحابات منع نن تا جمع جناتي قد تا نبي صلى الله عليه وسلم انجه بين قد تا جنن سمعت رسول الله كنم بان لو رسول الله صلى الله عليه وسلم برسا تا الوالد أوسط أبواب الجنة أبوك مداي គឺជាទ្វារសូរ្យគឺដែលល្អបំផុតមានន័យថាការស្ដាប់បង្គាប់ពុកម្ដាយការតអាចគាត់ទាំងពីរទៅលើប្រការល្អនោះគឺជាមូលហេតុនាំទៅរកសូរ្យគឺរបស់អល់ឡោះស៊ុបហានាហូវតាឡាចូលតាមទ្វារដែលល្អបំផុតណាពេលណាដែលយើងតអាចឪពុកម្ដាយរបស់យើងដែលមិនខុសនឹងច្បាប់អ៊ីស្លាមណាស្ដាប់បង្គាប់តាមគាត់ធ្វើល្អដល់គាត់សពបែបយ៉ាងទាំងអស់ណាគឺយើងចូលសូរ្យអ៊ីស្នីឡាហ្នឹងចូលសូរ្យ របស់អល់ឡោះស៊ុបហានាហូវតាឡាតាមទ្វារដែលល្អពោះនប៊ីប្រាប់តែអញ្ចឹងអល់វ៉ាលីឌូអូសាទូអបូអាប៊ីលជណ្ណាយ៉ាងអញ្ចឹងការស្ដាប់បង្គាប់ឪពុកម្ដាយជាមូលហេតុនាំទៅរកឈុរគឺអល់ឡោះហ្វាអ៊ីនស៊ីតាហ្វាអាដអាហ្សាលីកលបាប ប្រសិនបើអ្នកចង់អ្នកបោះបង់ធ្វានោះចង់និយាយថាដោយមិនស្ដាប់បង្គាប់ឪពុកម្ដាយអត្រាកើនឪពុកម្ដាយរើមើលគុណឬមួយក៏ធ្វើអ្វីដែលឪពុកម្ដាយមិនសប្បាយចិត្តធ្វើប្រការណាដែលឪពុកម្ដាយប្រប៉ាចិត្តណាមិនគោរពឪពុកម្ដាយ មានន័យថាប្រសិនបើអ្នកចង់បានសូរ្យគឺរបស់អល់ឡោះស៊ុបហានាហូវតាឡាត្រូវតែគោរពឪពុកម្ដាយណាត្រូវការតអាចគាត់ទាំងពីរធ្វើល្អដល់គាត់ធ្វើអ្វីផ្សេងៗដល់គាត់ចូលចិត្តដល់គាត់ពេញចិត្តដែលមិនខុសច្បាប់អ៊ីស្លាមតែបើមិនអញ្ចឹងទេបើមិនស្ដាប់បង្គាប់ឪពុកម្ដាយទេណាអត្រាកើនឪពុកម្ដាយប្រជឬមួយក៏ធ្វើអាក្រក់ដល់ឪពុកម្ដាយនាំរឿងដល់ឪពុកម្ដាយរហូតមិនដឹងគុណឪពុកម្ដាយវាជាមូលហេតុមួយនាំទៅរកន
احفظه. انا من له انا له ان تي برسن بني اچان رسا تفي كو رسا ت بني من چان رسا تفي نين تي ني بو بون تفي نين چاول انا من اسراي ن له ني فان شئت فاضع ذلك الباب او احفظه ان چان ن له جين برسن با جين چان چول تفي شورغا ده لو بون پوت نو جين ត្រូវធ្វើតែធ្វើល្អដល់ឪពុកម្ដាយរបស់យើងលើប្រការល្អណាយើងតើអាចគាត់យើងក៏ឲ្យតម្លៃគាត់យើងធ្វើល្អដល់គាត់ស្របបែបយ៉ាងទាំងអស់ណាស្របទៅតាមអ្វីដែលច្បាប់ឥស្លាមបងគាត់ប្រាប់ពីព្រោះអល់ឡោះតាឡាបានប្រាប់ក្នុងអ៊ុលកុរអានវកដរមប៊ូកអលតាអប៊ូឌូអ៊ីឡាអ៊ីយ៉ាវបិលវ៉ាលីដៃនអះសានាوقضى ربك الا تع... وقضى ربك الا تعبدوا الا اياه هاي مجاه របស់អ្នកបានដាក់បទបញ្ញត្តិបទបញ្ជាAllah ta'abudu illa iyyah ពួកអ្នកមិនត្រូវគោរពសក្ការៈលើកលែងតែចំពោះទ្រង់ម្នាក់ប៉ុណ្ណោះ wa bil walidayni ihsana ហើយត្រូវធ្វើល្អដាក់
ទាំងពីរនេះឪពុកម្ដាយអញ្ចឹងការធ្វើល្អដាក់ឪពុកម្ដាយនេះវាជាបទបញ្ជារបស់អល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាណាធ្វើល្អដាក់គាត់ធ្វើអ្វីដែលគាត់សប្បាយចិត្តអញ្ចឹងប្រសិនបើយើងមិនធ្វើល្អដាក់គាត់ទេនឹងយើងធ្វើអាក្រក់ដាក់គាត់វិញយើងមិនស្ដាប់បង្គាប់គាត់យើងមិនដឹងគុណគាត់យើងធ្វើប្រការណាដែលគាត់ពិបាកចិត្តរហូតអាហ្នឹងវាជាមូលហេតុមួយនាំទៅរកនរករបស់អល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាទៅវិញអញ្ចឹងម្នាក់នេះដែលគាត់មកសួរឬក៏មកជួបអាប៊ូដារដារ៉ាឌីយ៉ាឡោះអានហូហើយប្រាប់រឿងរ៉ាវនឹងដល់គាត់នោះហើយគាត់អត់បាននិយាយតបដូចតែនិយាយមិនអញ្ចឹងណាគាត់អត់បានតបទៅថាមិនយ៉ាងណាទេគាត់ថានាប៊ីនិយាយចេះវិញអញ្ចឹងមានន័យថាមិនមានន័យថាឲ្យស្ដាប់មកគាត់ប្រពន្ធម្ដាយលើប្រការល្អប្រសិនបើស្ត្រីជាប្រពន្ធហើយមានអត្តចរិតមិនល្អទេមិនគោរពតាមច្បាប់អ៊ីស្លាមទេដែលម្ដាយគាត់មិនពេញចិត្តនោះណាលែងទៅតែបើស្ត្រីជាប្រពន្ធនោះគាត់ជាស្ត្រីល្អសលីហាគោរពឪពុកម្ដាយដែលស្ដាប់បង្គាប់ប្តីតែម្ដាយមិនសប្បាយចិត្តត្រង់ចំណុចណាមួយប៉ុន្តែមិនប៉ះពាល់ដល់សាសនាមិនមានប៉ះពាល់ដល់សាសនាឬក៏មិនមានអ្វីផ្សេងៗដែលចង់និយាយថាគាត់គោរពអល់ឡោះតាអាឡាស្ដាប់បង្គាប់ប្តីតែម្ដាយគាត់មិនពេញចិត្តគាត់ស្អប់ឧទាហរណ៍ទៅចុះក៏មិនស្ដាប់បង្គាប់តាមឪពុកម្ដាយទេណាអញ្ចឹងស្ដាប់បង្គាប់លើតាមឪពុកម្ដាយដរាបណាមិនខុសនឹងច្បាប់ឥស្លាមهذا وصلى الله على نبينا محمد وعلى آله وصحبه وسلام عليكم ورحمة الله وبركاته